ទស្សនវិជ្ជាជាទីមេត្រីមន្ទីរបញ្ចកោណអាមេរិកបានប្រកាសឲ្យដឹងថាសហរដ្ឋអាមេរិកបានយល់ព្រមលក់មីស៊ីលគ្រោះ Tomahawk ចំនួន220គ្រាប់ឲ្យទៅអូស្ត្រាលីខណៈវានឹងធ្វើឲ្យអូស្ត្រាលីក្លាយទៅជាសម្ព័ន្ធមិត្តអាមេរិកទី2ដែលនឹងទទួលបានមីស៊ីលនេះបន្ទាប់ពីចក្រភពអង់គ្លេសកាលពីថ្ងៃប្រហែលសប្តាហ៍នេះមន្ទីរបញ្ចកោណអាមេរិកបានប្រកាសថាក្រសួងការបរទេសអាមេរិកទើបតែបានសម្រេចផ្តល់ការយល់ព្រមចំពោះសំណើរបស់អូស្ត្រាលីស្តីពីការទិញមីស៊ីលគ្រូសថូម៉ាហាក់ចំនួនរហូតដល់ទៅ220គ្រាប់ខណៈវានឹងធ្វើឲ្យអូស្ត្រាលីក្លាយជាសម្ព័ន្ធមិត្តអាមេរិកទី2ដែលនឹងទទួលបានមីស៊ីលនេះបន្ទាប់ពីចក្រភពអង់គ្លេសនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារព័ត៌មាន AFP នៅថ្ងៃសុក្រទី17ខែមីនាឆ្នាំ2023យោងតាមសេចក្តីថ្លែងការណ៍របស់ទីភ្នាក់ងារកិច្ចការប្រតិបត្តិការសន្តិសុខការពិជាតិនៃក្រសួងការពិជាតិអាមេរិកកិច្ចព្រមព្រៀងលក់មីស៊ីលខាងលើនឹងមានតម្លៃ 1.3 ពាន់លានដុល្លារអូស្ត្រាលីឬស្មើនឹង895លានដុល្លារអាមេរិកហើយរួមបញ្ចូលទាំងការផ្តល់ការគាំទ្រផ្នែកបច្ចេកទេសសេចក្តីថ្លែងការណ៍ដដែលបានលើកឡើងថាផែនការលក់មីស៊ីលគ្រូសថូម៉ាហាក់នេះនឹងជួយពង្រឹងសមត្ថភាពរបស់អូស្ត្រាលីក្នុងការធ្វើប្រតិបត្តិការរួមគ្នាជាមួយកងទ័ពជើងទឹករបស់អាមេរិកក៏ដូចជាកងកម្លាំងរបស់សម្ព័ន្ធមិត្តដទៃទៀតហើយវាក៏នឹងជួយធ្វើឲ្យប្រសើរឡើងនៅសមត្ថភាពរបស់ទីក្រុងកុងបេរ៉ាដើម្បីចូលរួមចំណែកក្នុងបេសកកម្មដែលបម្រើផលប្រយោជន៍រួមផងដែរមកទល់បច្ចុប្បន្នមានតែចក្រភពអង់គ្លេសប៉ុណ្ណោះដែលបានទិញមីស៊ីល Tomahawk ពីសហរដ្ឋអាមេរិកប៉ុន្តែថ្មីៗកន្លងទៅនេះជប៉ុនក៏បានប្រកាសអំពីគោលបំណងដើម្បីទិញមីស៊ីលគ្រោះនេះចំនួនរាប់រយគ្រាប់ផងដែរដើម្បីយកទៅពង្រឹងសមត្ថភាពការពារជាតិរបស់ខ្លួនមីស៊ីលគ្រូស Tomahawk ហោះហើរក្នុងរយៈកម្ពស់ដ៏ទាបនិងមានល្បឿនក្រោមល្បឿនសម្លេងវាអាចបាញ់ចេញពីនាវាមួយទឹកឬនាវាចម្បាំងនិងធ្វើដំណើរបានចម្ងាយលើសពី 1,000 គីឡូម៉ែត្រក៏បញ្ជាក់ថាការផ្ដល់ភ្លើងបៃតងចំពោះគម្រោងខាងលើកើតឡើងក្នុងសប្តាហ៍តែមួយដែលសហរដ្ឋអាមេរិកអូស្ត្រាលីនិងចក្រភពអង់គ្លេសបានប្រកាសអំពីព័ត៌មានលម្អិតបន្ថែមស្ដីពីសម្ព័ន្ធភាពសន្តិសុខត្រីភីគីហៅកាត់ថា AUKUS របស់ពួកគេនៅក្រោមក្របខ័ណ្ឌ AUKUS អូស្ត្រាលីនឹងទិញនាវាមួយទឹកដើរដោយថាមពលនុយក្លេអ៊ែរយ៉ាងហោច3គ្រឿងពីអាមេរិកហើយបន្តតបមកសហការជាមួយអាមេរិកនិងអង់គ្លេសដើម្បីផលិតនាវាមួយទឹកប្រភេទថ្មីស្រឡាងមួយថែមទៀតផង